చేస్తున్నారా? ខ្ញុំស្មានតានាងទៅបានហើយខ្ញុំខ្លាចនាងមានគ្រោះថ្នាក់តាមផ្លូវតាមពិតនាងស្លៀកពាក់អញ្ចឹងទៅស្អាតណាស់អានាងប្រហែលជាបាត់ទុកកង្វល់អ្វីនៅក្នុងខ្លួនហើយមែនទេខ្ញុំមិនដែលបានញ៉ាំបាយឆ្ងាញ់ដោយធ្វើដោយផ្ទាល់ដៃទេមានបងប្រុសចិត្តធម៌បែបនេះដូចជាមានអសត្វទឹកមួយធ្វើឲ្យខ្ញុំបាត់វិលវល់ក្នុងខួរក្បាលអស់បើសិនជាខ្ញុំមានខុសឆ្គងអីសូមបងជួយណែនាំខ្ញុំផងខ្ញុំសប្បាយចិត្តណាស់ដែលឃើញនាងមានសភាពដូចធម្មតាវិញពីថ្ងៃនេះតទៅខ្ញុំមានប្អូនស្រីដ៏ល្អម្នាក់រស់ក្នុងខ្ទមកំសត់នេះហើយអោចិត្តយប់ហើយស្រុកកើតសង្គ្រាមមានថ្លៃអញ្ចឹងហើយអ
បានអីខ្លះទិញបន្លែសាច់ត្រមាក់ក្រំជឺអូបងចូលចិត្តញ៉ាំណាបងអាយទាំងអស់គ្នានឹងចង់ធ្វើអីនឹងជួយយ៉ាងធ្វើអីហើយរត់ទៅណាកំរួយដែរបងពួកវានឹងឲ្យធ្វើបានខ្ញុំពីថ្ងៃមុននោះពួកវាសហាយណាទៅហើយពួកឯងល្មមឈប់ធ្វើបាបនាងតទៅទៀតទៅយកល្អណាគួរតែពួកឯងត្រឡប់ថយក្រោយវិញទៅស្រីនឹងត្រូវស្អីនឹងឯងណាចង់ឯងថានាងជាស្អីនឹងអញក៏បានដែរឥឡូវពួកឯងចង់យ៉ាងម៉េចទៀតពួកឯងមិនអាចធ្វើបាបនាងតទៅទៀតបានទេហើយឯងតមកពីលើកឯងមិនបកែទៀតទេអញចាញ់ឯងម្ដងទៅចុះអូនសានឯងកាន់តែបខំចិត្តអញបើអញការពារខ្លួនហើយyou